លេងដែរណាបាច់ពិសេស1 2 1 2អីយ៉ាមូស្តាហ្វាចូលមកចង់ញ៉ាំកម្រៀងឲ្យខ្លាំងខ្លាំងទៀតហើយបាទកុំភ្លេចណាកម្រៀង1លានរៀលពីអ្នកការរៀបមេក៏ដូចជាជីម៉ងបែងឲ្យតែធ្វើបានល្អស្បែកបែវិធីបាទមិនខ្លាចក្នុងការបាទលើកទឹកចិត្តដល់ចរាចរណ៍កម្ពុជាទេគាត់មកជើងចាំចានលេងពីកម្រៀង មូស្តាហ្វាដល់អត់បញ្ហាទេម៉ាក់បដៃពីមូស្តាហ្វាយ៉ាប៊ូចាប់ជើងជាប់ម៉ាក់បដៃពីរដៃណាឆ្វេងចាក់ទៅលឹកពីហ៊ឹមគម្រាមឆ្វេងស្ដាប់ឆ្វេងពួងទៅតបានហើយចាក់ទៅមួយពីគម្រាមអោះចូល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 បាទធ្វើឲ្យចេញលោកអាញាកណ្ដាលលើវិបលចាំញ៉ែតិចសិនអាយ៉ាអាយ៉ាអាយ៉ាចាំមកចេះបាទស្រួលសិន យ៉ាចេញមួយចប់បាត់ទៅ 1 បែកធំកាទៀលបន្តិច 3 4 5 6 ចុំ 7 8 បាត់ពីរជង្គង់ធាក់មកជើងទៀត តការប្រកួត រាប់8អោះកម្រៀងពុះខែដល់ពីក្រោមពួនចាក់ជង្គង់ពីកម្រៀងអោះអោះចាក់ជង្គង់ពីកម្រៀងគាត់ជើងក្រោមផ្ដាច់ចំហមួយសិនពីពូស្តាបាលោកតកចង់ចោលកម្រៀងមកជើងអើយអាចូលសម្លេងចាស់ហើយមួយចាក់ជង្គង់ទៀតហើយកម្រៀង កម្រៀងកម្រៀងសរេសរាហើយចាក់ទៅពីកម្រៀងចូលไปដល់ជរីក្បាលក្រាមរងព្រួយទូទៅពីទៅបីដែរបាទអាយ៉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 ាបាច់ចេះហើយចូលពីកម្រៀងគាត់មកជើងពីកម្រៀងរលាស់ខ្លួនបានទេអត់បានទេលោកអាចារ្យកណ្ដាលលោកវិបុលស្រ័យទៅស្តុបចាប់យកចេញសិនដើរចូលបាក់ជង្គង់ទៀតហើយចាក់ពេញទៀតហើយ 1 2 អត់ទេអត់ទេ no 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 បាទមើលស្ថានភាពអត់ស្រួលបាទលោកអាញាកណ្ដាលមកឈប់បាត់ហើយនេះបាទស៊ូក៏បាទលួចខ្សឹបស៊ូគម្រៀងដែរថារៀងក្បែកយាយថ្ងៃចូលកមវិញរបស់គេដែរហ្នឹងណាបាទសូមសម្លេងចាស់ដៃមួយទៀតមក បាទឃើញថាចូលក្បាច់របស់គេដែរមិញមិញនេះ បាទ អឈូសបាទកម្រិញគាត់មិនបានធាក់ទេបាទគឺគាត់ឈូសនេះចាក់ឆ្កងអូយម៉ាច់ជ្រឹបមកឈូសមកជើងឆ្វេងនេះផ្លាច់ទៅបែកធុងកាទៀវរាប់8ដើរចូលមកទៀតណាប្រវត្តិមកជើងបាញ់បាទ ចង់ទាញណាបាទហក់ក្បាច់ពិសេសវិញចង្គង់បុកមួយទៀតបុកមួយទៀតចង់ចង់ បាទឃើញថាជឿចិត្តដិតអារម្មណ៍មែនទែនក្នុងទឹកទី1 បាទអរគុណច្រើនពេលនេះបន្តប្រកួតទូរទស្សន៍ជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទអរគុណបាទកីឡាករបង្គោលក្រហមហឹមគឹមរៀងទទួលជ័យជំនះពីគូប្រកួតដោយលោកអាញាកណ្ដាលបញ្ឈប់នៅក្នុងទឹកទី1 បាទ